បងប្អូនឥឡូវយើងមក set up អើយខួរក្បាល H1 Pro ម្ដងអានេះប្រភេទរបស់ helicopter ហ្មងហើយ GPS វាខ្ញុំចាប់ដើម set up វាសិនឥឡូវវាភ្លើងវាអត់ស្ទាន់ស្គាល់ទីតាំងហើយយើងភ្ជាប់វាមួយកុំព្យូទ័រហើយហើយយើងចូលកន្លែង tele វិជាមកនេះ tele វិជាខ្ញុំដាក់ប្រភេទនេះអានេះវាមាន return to home អានេះយើងចុចមក switch មកវា return home ហើយអានេះពាក្យអឺយើងហោះឲ្យនឹងហើយធម្មតាអានេះ sport អានេះមាន GPS ហើយស្អីគេខ្លះទៀតនេះអានេះសម្រាប់យើង start motor វាតែខ្ញុំដាក់ servo start ម៉ាស៊ីនលេ start ម៉ាស៊ីននេះវាដំណើរការអស់ហើយនេះកន្លែង motor នេះ channel 7នេះខ្ញុំដាក់មកអើយម៉ាស៊ីនយើងហ្នឹងរាម៉ាស៊ីនវិញហើយ GPS ហើយនេះបត់ឆ្វេងបត់ស្ដាំអានេះទៅមុខទៅក្រោយអានេះសម្រាប់ឲ្យហោះឡើងហោះចុះអានេះបង្វិលខ្លួនឆ្វេងស្ដាំអញ្ចឹងហើយយើងចាប់ដើម set up វាទៅជំមើអានេះនេះកន្លែង set up អើយសួរ3នេះឲ្យវាស្មើមុំគ្នាអញ្ចឹងណាអាហ្នឹងជំមើយើងនេះមានស្រេតាមហ្នឹងមានលេខមានអីស្រេអញ្ចឹងអានេះឡើងខ្ពស់បំផុតបូក12ទៀបផុតដល់12មានន័យថាយើងអាចលេងក្លាប់ជើងឡើងលើដូចជា 3D អញ្ចឹងដល់12តែខ្ញុំអត់លេងអាហ្នឹងទេព្រោះថាយន្តហោះយន្តធំចឹងហើយអានេះយើងមកស្រេកតុយនេះឡើងកតុយវាបងប្អូននេះកន្លែងនេះយើងត្រូវការស្រេអាហ្នឹងបន្តិចទៀតខ្ញុំនេះ server កតុយវាហើយកន្លែងនេះកន្លែងយើង scan ឧទាហរណ៍ថ្មអស់ថ្មអីវា return home អញ្ចឹងណាហើយវាមានកន្លែង scan អឺ radar នេះ radar នេះ GPS វាហ្នឹងតែខ្ញុំនៅនឹងបន្ទប់ scan អត់កើតទេតទៅក្រៅចាំមើលមើលហើយទៅក្រៅបាន scan បានដល់យើងចាប់ផ្ដើម set up វាទៅហើយអស់នៅចាំដល់ហ្នឹងរៀបហើយអស់អានេះហើយប្រព័ន្ធផ្លូវវារៀងញ៉ៃញ៉ៃបន្តិចព្រោះថាយើងធ្វើខ្លួនឯងហ្នឹងវាមានអីអស្ចារ្យទេគ្រាន់ថាយើងដឹងកន្លែងណាត្រូវដាក់កន្លែងណាអញ្ចឹងណាមួយខ្ញុំដាក់មកខាងនេះគឺស្នាតែខាងនេះវាស្រាលអញ្ចឹងហើយដាក់ខាងច្រើនតែមិនអីព្រោះខ្សែភ្លើងយើងដាក់មកខាងអញ្ចឹងស្រួលសេរីកុំឲ្យវារត់ទៅណាទៅណីនេះប្រព័ន្ធភ្លើងពលុតទេបងប្អូននេះអានេះហាដុំខៀវនេះប្រាប់ពលុតម៉ាស៊ីនទេ3ដុំនេះវាអត់មានពាក់ព័ន្ធមួយខួរក្បាលទេខួរក្បាលសម្រាប់តែនេះម្ដុំនេះហើយ receiver វាតែមួយហើយសំខាន់ GPS វាជាមួយវេទនាការនេះពោវានៅលោតផ្លោតផ្លោតអញ្ចឹងតន់ខៀវអញ្ចឹងវាអត់តន់ចាប់ទីតាំងបាននេះបងប្អូនចាំមើលនេះបងប្អូនឃើញនៅសូនណានេះវាដាក់ថា not ស្អីគេនេះអត់សូវចេះអង់គ្លេសទេតែកន្តាហ្នឹងវាអត់តន់ចាប់ទីតាំងបានហើយចាំមើលពេលយើងអាកើឧថងពេលចាក់ទៅអានេះក៏កើដែរឃើញហ្នឹងនេះពេលយើងពីងឧថងពេលចាក់ទៅអានេះក៏វាពីងតាមហ្នឹងវល់មុំដូចក្រេនេះហើយសម្រាប់កតុយបើកតុយយើងងាកចុះងាកឡើងអាហ្នឹងក៏លេខហ្នឹងវាដំណើរការអញ្ចឹងមានន័យថាវាប្រព័ន្ធ gyro វាដំណើរការអស់ហើយនៅតែ GPS មួយខ្ញុំយកទៅក្រៅទៅ set up នៅកន្លែងវាលហើយវាស្គាល់ទីតាំងបានយើងអាចផុសបាន។